អ្នកនាងកញ្ញាជាទីមេត្រីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនត្រូវបានគេស្គាល់ជាទូទៅថាជាបរិសុទ្ធខ្លាំងលោកជាបរិសុទ្ធខ្លាំងនេះមិនមែនជាមេដឹកនាំខ្លាំងពូកែខាងអភិវឌ្ឍប្រទេសជាតិឲ្យសេដ្ឋកិច្ចរីកចម្រើននិងធ្វើឲ្យប្រជាពលរដ្ឋរស់នៅក្នុងប្រទេសមានសេចក្តីសុខសន្តិភាពពិតប្រាកដឡើយលោកហ៊ុនសែនបានដឹកនាំកម្ពុជារយៈពេលជិត40ឆ្នាំមកនេះបានបន្សល់នូវកេរដំណែលជាច្រើនសម្រាប់ប្រជាពលរដ្ឋចងចាំនិងមិនអាចបំភ្លេចបានតើកេរដំណែលរបស់លោកហ៊ុនសែនដែលបន្សល់ទុកសម្រាប់ពលរដ្ឋខ្មែរនោះមានអ្វីខ្លះចាសសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ពិស្ដាមួយទៀតរបស់លោកទីនសការីយ៉ាអំពីបញ្ហានេះដូចតទៅក្នុងនាមជាអ្នកដឹកនាំប្រទេសយូរជាងគេមួយរូបនៅកម្ពុជាប្រកាសណាស់លោកហ៊ុនសែនអាចនឹងត្រូវប្រវត្តិសាស្ត្រកម្ពុជាចាទុកថាបានបន្សល់កេរដំណែលជាច្រើនមានទាំងល្អនិងអាក្រក់តែទោះជាយ៉ាងណាក្រុមអ្នកវិភាគមើលឃើញថាកេរដំណែលល្អរបស់លោកហ៊ុនសែនមានចំនួនតិចជាងអាក្រក់នៅក្នុងការដឹកនាំរបស់លោកជិត40ឆ្នាំមកនេះអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងជាអតីតទីប្រឹក្សាលោកហ៊ុនសែនលោកបណ្ឌិតសូណារ៉ូមានប្រសាសន៍ថាកេរដំណែលល្អដ៏លេចធ្លោរបស់លោកហ៊ុនសែនគឺលោកចូលរួមចរចារវាងភាគីចំនួនខ្មែរទាំង4ក្រុមមុននឹងឈានទៅដល់ការចុះកិច្ចព្រមព្រៀងសន្តិភាពនៅក្រុងប៉ារីសនិងការបញ្ចប់របបខ្មែរក្រហមដែលធ្វើឲ្យមានឯកភាពទឹកដីខ្មែរយើងគ្របបែកបាក់ទឹកដីដោយសារមនោគមវិជ្ជាដោយសារសង្គ្រាមដោយសារការកាប់សម្លាប់រវាងខ្មែរនិងខ្មែរធ្វើឲ្យទឹកដីភូមិសាស្ត្រត្រូវបែកខ្ញែកទៅតាមការកាន់កាប់នៃតំបន់នីមួយៗអញ្ចឹងការបង្រួបបង្រួមបានទឹកដីនេះក៏ជាស្នាដៃមួយប្រចាំជីវិតរបស់គាត់ទោះបីជាលោកហ៊ុនសែនជាតួអង្គម្នាក់ដ៏សំខាន់ក្នុងការផ្លាស់ប្ដូរឈុតឆាកកម្ពុជារវាងក្រុមចំនួនខ្មែរទាំង4ក្រុមមានក្រុមរណសិរ្សរំដោះប្រជាពលរដ្ឋខ្មែររបស់លោកតាសឿនសានក្រុមកម្ពុជាប្រជាធិបតេយ្យរបស់លោកខៀវសំផនក្រុមហ្វុនសំពេចរបស់សម្ដេចអ៊ុយនរោត្តមសីហនុនិងក្រុមសាធារណរដ្ឋប្រជាមានិតកម្ពុជារបស់លោកហ៊ុនសែនក្តីបើពិនិត្យមើលឲ្យដិតដល់ការចរចារវាងភាគីចំនួនទាំង4ក្រុមនៅពេលនោះមួយផ្នែកធំកើតឡើងពីការដួលរលំនៃរបបកុម្មុយនីសដែលនាំឲ្យមានការបញ្ចប់នៃសង្គ្រាមត្រជាក់រវាងកុម្មុយនីសដឹកនាំដោយសហភាពសូវៀតនិងក្រុមប្រទេសនៅអឺរ៉ុបខាងកើតនិងប្លុកសេរីដឹកនាំដោយសហរដ្ឋអាមេរិកនិងប្រទេសលោកខាងលិចឯណោះទៅវិញទេដោយពេលនោះសហភាពសូវៀតជួបប្រទះនឹងវិបត្តិសេដ្ឋកិច្ចយ៉ាងធ្ងន់ធ្ងរអតីតប្រធានាធិបតីសហភាពសូវៀតលោកមីកាអែលគូបាឆេវបានងាកទៅចាប់ដៃជាមួយលោកសេរីហើយដូរប្រព័ន្ធគ្រប់គ្រងបែបកុម្មុយនីសផ្ដាច់ការឲ្យទៅជាបែបសេរីពហុបកតាមលោកខាងលិចវិញស្ថិតនៅក្នុងរបបចរន្តនយោបាយថ្មីនេះសហភាពសូវៀតក៏គ្មានហេតុផលអ្វីនឹងបន្តជំនួយថាវិការនិងគ្រឿងសព្វាវុធរបស់ខ្លួនដល់កងទ័ពវៀតណាមនិងបេសកកម្មជួយកម្ពុជាជាបងប្អូនក្នុងត្រកូលកុម្មុយនីសនឹងគ្នាទៀតដែររបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដឹកនាំដោយលោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅពេលនោះដែលប្រឈមមុខនឹងការដាក់គំនាបសេដ្ឋកិច្ចពីលោកខាងលិចច្រាប់ហើយត្រូវទទួលរងនឹងការបោះបង់ចោលពីប្រទេសរៀមច្បងប្លុកកុម្មុយនីសទៀតនោះគឺចាប់ដើមស្រវេស្រវ៉ាដោះអាវចាស់ផ្លាស់អាវថ្មីលៃលោករកយន្តការបន្តមួយដើម្បីត្រួតត្រងវត្តមានរបស់ខ្លួននិងដើម្បីកាន់អំណាចកម្ពុជាជាបន្តទៅទៀតបានអ្វីដែលលោកហ៊ុនសែនតែងតែអួតថាជាកេរដំណែលប្រវត្តិសាស្ត្ររបស់លោកសំខាន់មួយទៅនោះគឺការស្វាហ្វាយឲ្យមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក៏ប៉ុន្តែបណ្ឌិតសូណារ៉ូអះអាងថាតាមពិតទៅលោកហ៊ុនសែនបានបំផ្លាញកេរដំណែលនេះទៅវិញទេលោកបន្ថែមថាកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនបានបន្សល់ទុកកេរដំណែលអាក្រក់ជាច្រើនដែលធ្វើឲ្យប្រជាពលរដ្ឋឈឺចាប់អញ្ចឹងស្នាដៃដែលវិជ្ជមានរបស់គាត់ហ្នឹងក៏ត្រូវរងដោយស្នាដៃអវិជ្ជមាននៃសង្គមអយុត្តិធម៌សង្គមដែលពោពេញទៅដោយអំពើពុករលួយការបំផ្លិចបំផ្លាញធនធានធម្មជាតិការបំផ្លិចបំផ្លាញនៃប្រព័ន្ធអេកូឡូជីប្រព័ន្ធសិលធម៌សង្គមលាយឡំនឹងគ្នារវាងស្នាដៃនិងមរតកនៃអង្គើខូខើអង្គើអូក្រិតអង្គើរំលោភសិទ្ធិមនុស្សចាត់តាំងសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋវិញ
អង្គការសង្គមស៊ីវិលជាតិអន្តរជាតិជាច្រើនបានរកឃើញថាកម្ពុជាមិនបានរីកចម្រើនគួរឲ្យកត់សម្គាល់ឡើយប្រជាពលរដ្ឋជាច្រើនរកប្រឹកប្រែងនិងគ្មានម្ហូបអាហារគ្រប់គ្រាន់ក្រៅពីនេះក៏មានពលរដ្ឋជំពាក់បំណុលគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុជាច្រើនទៀតដែរជាក់ស្ដែងនឹងបញ្ហានេះនិវិធនយោបាយលោកកុំសពលើកឡើងថាកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែននេះបានបន្សល់នូវមរតកអាក្រក់ជាច្រើនជាពិសេសធ្វើឲ្យប្រជាពលរដ្ឋរងការលំបាកផ្នែកសេដ្ឋកិច្ចដល់ប្រជាពលរដ្ឋមួយចំនួនសឹងតែរកអង្គច្រកឆ្នាំគ្មានពីវាស្តង់ដារជីវភាពរបស់ប្រជាពលរដ្ឋទៅតាមគោលការណ៍នៃអង្គការសហប្រជាជាតិណាគឺគេវាស់អំពីកម្រិតជីវភាពមធ្យម GDP per capita របស់ប្រជាពលរដ្ឋហើយ GDP per capita របស់ប្រជាពលរដ្ឋម្នាក់ៗបានតែចំនួនជាមធ្យមរបស់ប្រជាពលរដ្ឋម្នាក់ៗនៅប្រទេសកម្ពុជាយើងសប្តាហ៍ថ្ងៃគ្រាន់តែលើកភាពបន្ទាត់ក្រីក្របន្តិចបន្តួចតែប៉ុណ្ណឹងបានន័យថាអ្នករងគ្រោះភាគច្រើនលើសលប់ណាស់អ្នកខ្លះក្រីក្រហើយភាគច្រើនបំផុតនៅលើបន្ទាត់ភាពក្រីក្របន្តិចបន្តួចដែលអាចធ្លាក់ចូលទៅក្នុងបន្ទាត់ភាពក្រីក្រវិញយ៉ាងងាយបំផុតរបាយការណ៍របស់អង្គការ UNICEF កាលពីឆ្នាំ2021ដឹងថាកុមារខ្មែរប្រមាណជា 280,000 នាក់នៅតាមសាលារៀនចំនួនជាង 1,000 កន្លែងខកខានពុំទទួលបានអាហារូបត្ថម្ភក្រសួងអប់រំវិញក៏រកឃើញដែរថាកុមារកម្ពុជាប្រមាណជា 40% បរិភោគអាហារប្រចាំថ្ងៃតិចជាងមុនបើប្រៀបធៀបនៅមុនពេលមានការឆ្លងរាលដាលជំងឺ COVID-19 រីឯធនាគារពិភពលោកបានចេញរបាយការណ៍កាលពីចុងឆ្នាំ2022ថាប្រជាពលរដ្ឋកម្ពុជាជិតកន្លះលានអ្នកបន្ថែមទៀតបានធ្លាក់ខ្លួនក្រីក្រក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះទន្ទឹមនឹងគ្នានេះអង្គការ Liga do អង្គការសមត្ថភាពកម្ពុជាសហការជាមួយអង្គការ FIAN ប្រទេសអាឡឺម៉ង់បានចេញផ្សាយរបាយការណ៍រកឃើញថាប្រជាពលរដ្ឋខ្មែរជាង 160,000 នាក់កំពុងលក់ដីដើម្បីបង់សងកម្ចីអនុទានក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះនៅក្នុងរបាយការណ៍នេះក៏បង្ហាញដែរថាអ្នកខ្ចីប្រាក់ច្រើនបានរងគ្រោះពីការរំលោភសិទ្ធិមនុស្សហើយពួកគេទាំងនោះជាញឹកញាប់ត្រូវកាត់បន្ថយការបរិភោគអាហារនិងឲ្យកូនកូនរបស់ពួកគេឈប់រៀនដោយបង្ខំឲ្យទៅរកការងារធ្វើដើម្បីរកប្រាក់មកសងបំណុលធនាគារតើតើនឹងការអភិវឌ្ឍសេដ្ឋកិច្ចនេះគ្មានអ្វីគួរឲ្យសង្ស័យឡើយកូនប្រុសច្បងរបស់លោកហ៊ុនសែនដែលត្រូវឪពុកកំពុងតែផ្គូផ្គងឲ្យបន្តដំណែងជំនួសផងនោះអះអាងថាឪពុករបស់លោកបានបន្សល់នូវកេរដំណែលរាប់មិនអស់តើអ្វីដែលលោកហ៊ុនម៉ាណែតទើបតែអះអាងប្រាប់មន្ត្រីការទូតអាមេរិកកាំងនាពេលថ្មីៗនេះគឺការកែប្រែតំបន់កោះពេជ្រដែលជាអតីតភូមិនេសាទដ៏ស្រស់បំព្រងនៅទល់មុខព្រះបរមរាជវាំងនោះឲ្យคล้ายជាទីតាំងពាណិជ្ជកម្មនិងទីតាំងសម្រាប់វណ្ណៈអ្នកដឹកនាំនិងបកពួកភៀសច្រើនទៅបង្អួតសម្ញែងទ្រព្យសម្បត្តិនិងការកកស្ទះចរាចរណ៍នៅទីក្រុងភ្នំពេញជាដើមខ្ញុំប្រាប់គាត់ចេះខ្ញុំថាអៃដមមុននឹងខ្ញុំឆ្លើយអៃដមអង្គុយនឹងមើលខ្លួនឯងឥឡូវអៃដមកំពុងអង្គុយនៅក្នុងអូតែល10ជាន់ម៉ាស៊ីនត្រជាក់អៃដមកំពុងតែមើលទៅខាងនោះនៅទន្លេបាសាក់របស់យើងកោះពេជ្ររីកស្គូស្គីកន្លែងនឹងដែលធ្លាប់តែដាំដុះសក់នៅលើទីនៅខាងមុខនេះមានផ្សារអេយ៉នជាផ្សារធំមួយរបស់ក្រុមហ៊ុនជប៉ុនដែលមកវិនិយោគនៅយើងប្រជាពលរដ្ឋខ្មែររាប់ពាន់នាក់បានការងារធ្វើនៅនឹងអៃដមមើលឡានងាកទៅខាងនោះមើលឡានស្ទះចរាចរណ៍ឡានជីកដោយគ្មានការផិតនឹងហើយគេដំណើររបស់សម្ដេចតេជោលោកហ៊ុនម៉ាណែតហាក់មានមោទនភាពចំពោះការអភិវឌ្ឍនៅតំបន់កោះពេជ្ររបស់ក្រុមហ៊ុនលោកពុងខៀវសែដែលជាអង្គការស្និទ្ធនឹងឪពុករបស់លោកក្រុមហ៊ុនមួយនេះដែលមានលោកហ៊ុនសែនកាងនៅពីក្រោយបានចាក់ដីលុបទន្លេដែលជាសម្បត្តិរបស់រដ្ឋដើម្បីពង្រីកទំហំផ្ទៃដីតាមអំពើចិត្តធ្វើជាទីក្រុងរណបរបស់ក្រុមហ៊ុនឯកជនផ្ទាល់ខ្លួនបន្ថែមពីនេះអ្វីដែលគួរឲ្យកត់សម្គាល់ទៀតនោះការអភិវឌ្ឍរបស់លោកហ៊ុនសែននៅទីណាគឺធ្វើឲ្យប្រជាពលរដ្ឋរងនៅទឹកភ្នែកនៅមិនឆ្ងាយពីតំបន់កោះពេជ្រប៉ុន្មានទេនៅតំបន់ដីក្រហមដែលរបបលោកហ៊ុនសែនធ្វើការអភិវឌ្ឍនោះគឺបានបណ្ដេញប្រជាពលរដ្ឋនិងថែមទាំងដុតផ្ទះរបស់ប្រជាពលរដ្ឋថែមទៀតផងតើទៅនឹងបញ្ហានេះនៃវិធាននយោបាយលោកកឹមសុខអស់សំណើចចំពោះការអួតអាងរបស់លោកហ៊ុនម៉ាណែតនេះលោកកឹមសុខអះអាងថាការរីកចម្រើនអាគារនិងការកើនឡើងនៃចំនួនរថយន្តនេះមិនអាចបញ្ជាក់ថាអាគារខ្ពស់ៗនិងរថយន្តទំនើបពាសពេញទីក្រុងនោះសុទ្ធសឹងតែជាកម្មសិទ្ធិរបស់ក្រុមមន្ត្រីក្រាក់ក្រាក់ប្រព្រឹត្តអំពើពុករលួយនិងជាទ្រព្យសម្បត្តិរបស់ក្រុមអង្គញាបកពួកលោកហ៊ុនសែនតែប៉ុណ្ណោះគេមិនវាស់
สตองดาชีวิตเพียบเราบอกประชีพประวัติเติมหนึ่งกัมปูอากีให้หนึ่งจำนวนเยียนยนตีในเยดอยสังขัยเยียนยนเกาะเสียในประเทศกัมพูชีกรอดใจชีกาฮีโจลในการิจมรันไปไปใจเดือดเชียบีกราวประเทศปนอให้ขมายยกเลยเติมนั้นชีพิเศษเยียนยนตุ่มเนิบตุ่มเนิบดำเมียนดำไล่ดำเลียนดำลาคือปุ่นเนี่ยดักนอมปุ่นออกยาบุยจำนวนปรับประดับอำเภอปกระลุยลุเชียดยกลุยเติงบ่มพลานเชียดไทม์นั่งมันเหม็นรัฐปิบาลหรือก่อกรมหุ่นขมายพอลัดยืดยนดอยครูนไอ้ให้ลุยกลุยจุ่มนิ่งเติมก่อสร้างเชียดไอ้นะยกลุยเชียดหนึ่งลุยไปเชียร์โบราณเติมติงเชียดเชียร์ร้านร้องแม่นี่มันไปเชียร์ปีการีเชียร์ร้านเราบังเชียดดีรีอาการอับวัดเชียดบิงលោកហ៊ុនសែនក៏ពឹងផ្អែកលើជំនួយនិងកម្ចីបរទេសជាខ្នងបង្អែកក៏មិនលោកជាមេដឹកនាំឆ្លាតវៃខាងអភិវឌ្ឍសេដ្ឋកិច្ចជាតិនោះទេរបបរបស់លោកបានខ្ចីបំណុលបរទេសជិត 3,000 លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំដើម្បីបង្ក្រប់ចំនួនថវិកាជាតិរបាយការណ៍របស់អង្គការតម្លាភាពថាមកទល់ពេលនេះប្រតិភិបាលកម្ពុជាបានចម្ពាក់បំណុលបរទេសសរុបជិត 10,000 លានដុល្លារអាមេរិកនៅក្នុងនោះកម្ពុជាបានចម្ពាក់បំណុលមហាអំណាចកុម្មុយនីសចិនជាង 42%ដែលជាចំនួនច្រើនជាងគេនៃបំណុលកម្ពុជាបានខ្ចីពីបរទេសក្រៅពីលោកហ៊ុនសែនបន្សល់គេដំណើរជំពាក់បំណុលបរទេសនោះនរណាក៏ដឹងដែរថាលោកហ៊ុនសែនជាបរិសុទ្ធខ្លាំងជាប់លេខ1ខាងបង្ក្រាបខាងបំបែកបំបាក់ជាតិរំលាយដៃគូប្រកួតរំលោភសិទ្ធិមនុស្សបង្កើតឲ្យមានអំពើអយុត្តិធម៌សង្គមប្រព្រឹត្តអំពើពុករលួយនិងបំផ្លាញធនធានធម្មជាតិជាដើមលោកហ៊ុនសែនបានបាក់ដៃឲ្យក្រុមហ៊ុនបរទេសបំផ្លាញធនធានធម្មជាតិប្រៃឈើនិងធនធានរ៉ែក្រមរូបភាពការផ្ដាល់ដីសម្បត្តិសេដ្ឋកិច្ចលោកហ៊ុនសែនបានបង្កើនការពុះជ្រៀកក្រឡាផ្ទៃប្រទេសកម្ពុជាជាជំរៀកជួលឲ្យក្រុមហ៊ុនឯកជនទាំងកម្ពុជានិងបរទេសក្រមរូបភាពការផ្ដាល់ដីសម្បត្តិសេដ្ឋកិច្ចទិន្នន័យរបស់អង្គការលីកាដូធ្វើបច្ចុប្បន្នភាពចុងក្រោយកាលពីឆ្នាំ2020កម្ពុជាបានផ្ដាល់ដីសម្បត្តិសេដ្ឋកិច្ចសរុបជិត300កន្លែងទៅឲ្យក្រុមហ៊ុនឯកជនគ្រប់គ្រងលើតំហំដីជាង2លាន1សែនហិកតាចំនួននេះស្មើនឹងប្រមាណ 12% នៃក្រឡាផ្ទៃប្រទេសកម្ពុជាទាំងមូលលើសពីនេះទៀតជាការកត់សម្គាល់លោកហ៊ុនសែនខុសពីមេដឹកនាំពិភពលោកដទៃទៀតដែរលោកយកបរិបទខ្លួនឯងធ្វើជាសត្រូវលោកហ៊ាននិយាយទាំងមិនញញើតច្បាប់អ្វីឡើយលោកសោកស្ដាយដែលលោកមិនបានសម្លាប់កោតក្របកប្រឆាំងកាលពីឆ្នាំ2014បើលោកដឹងថាអ្នកទាំងនោះមានបំណងចង់បដូររំលំរបបរបស់លោកទោះជាត្រូវសម្លាប់មនុស្ស100ឬ200នាក់ក៏លោកមិនសោកស្ដាយដែរលើសពីនេះលោកហ៊ុនសែនក៏ជាមេដឹកនាំពូកែខាងបំបាយបំបាក់ជាតិដែរលោកបានបង្កើតឲ្យមានសុខសន្តិភាពសម្រាប់ក្រុមបកពួករបស់ខ្លួនអាចរស់នៅក្នុងប្រទេសបានដោយគ្មានការភ័យខ្លាចរីឯក្រុមអ្នកប្រឆាំងអ្នករិះគន់មួយចំនួនត្រូវប្រោតប្រាសប្រពន្ធកូនឬជាប់ពន្ធនាគារក្រុមគ្រួសារពួកគេមួយចំនួនបានស្លាប់ចោលស្វាមីនៅក្នុងពន្ធនាគារទាំងជាចាប់និងអយុត្តិធម៌អ្នកខ្លះទៀតត្រូវបង្ខំចិត្តរត់ចោលស្រុកដើម្បីសុវត្ថិភាពជាដើមម្យ៉ាងវិញទៀតបរតខ្មែរមិនអាចឈឺឆ្អែលពីបញ្ហាព្រំដែនឬនិយាយថាវៀតណាមឈ្លានពានទឹកដីកម្ពុជាបានឡើយមិនថាមេដឹកនាំបកប្រឆាំងឬសកម្មជនព្រំដែននោះទេលោកហ៊ុនសែនចាប់ដាក់គុកទាំងអស់ឥតរើសមុខទន្ទឹមនឹងលោកបាក់ដៃឲ្យជនអន្តរប្រវេសន៍វៀតណាមនិងចិនចូលមករស់នៅកម្ពុជាយ៉ាងសុខសាន្តថែមទៀតផងក្រៅពីការវាយខ្នោះចាប់ចងមនុស្សដាក់គុកនោះគឺការបាញ់សម្លាប់របបដឹកនាំរបស់លោកហ៊ុនសែនមិនញញើតដៃក្នុងការបាញ់សម្លាប់មនុស្សក្នុងនោះមានអ្នកកសែតព្រះសង្ឃសកម្មជនបរិស្ថានដូចជាលោកឈុតវុធីមេដឹកនាំសហជីពលោកជីវវិជានិងករណីចុងក្រោយបាញ់សម្លាប់នេះវិភាកនយោបាយឥតសំចៃមាត់គឺបណ្ឌិតកែមលីជាដើមបញ្ហាទាំងអស់នេះត្រូវបានអង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ចេញរបាយការណ៍កន្លងមកដាក់ឈ្មោះលោកហ៊ុនសែនថាជាមេដឹកនាំបាត់ដៃក៏ខ្វក់ដែលជាគេដំណើរការទុកជាប្រវត្តិសាស្ត្រសម្រាប់ឲ្យប្រជាពលរដ្ឋខ្មែរចងចាំខ្ញុំធីនសាការីយ៉ាស៊ីសេរីប្រធានីវ៉ាស៊ីនតោន